សួស្តីអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែអត្ថបទកាសែតក្លេជាមួយខ្ញុំសុជាតិបន្តទៀតនេះគឺជាអត្ថបទបកប្រែភាគទី97ហើយថ្ងៃនេះយើងមានប្រធានបទមួយដែលមានចំណងជើងថា Chinese influx push local and western out ការហូរចូលរបស់ចិនជំរុញឲ្យខ្មែរនិងអឺរ៉ុបរត់គេចពីទីក្រុងព្រះសីហនុអូខេនេះគឺជាចំណងជើងនៃអត្ថបទពេញហើយនេះគឺជាអត្ថបទដែលត្រូវបកប្រែតោះអញ្ចឹងដូចរាល់ដងអញ្ចឹងមុននឹងចាប់ដើមបកប្រែអត្ថបទគឺយើងរៀនបកប្រែពាក្យកន្លឹះមួយចំនួនសិនអូខេអញ្ចឹងពាក្យទី1គឺពាក្យសាំសាំគឺជានាមបកប្រែថាអ្នកខ្លះឬក៏មនុស្សខ្លះអញ្ចឹងណាយើងធ្លាប់ឃើញនៅពីមុនសាំនឹងបកប្រែថាមួយចំនួនឬក៏ខ្លះខ្លះប៉ុន្តែលើកនេះយើងបកប្រែថាជានាមណាអង់គ្លេសគេថាសាំនឹងស្មើសាំ people បកប្រែថាអ្នកខ្លះឬក៏មនុស្សខ្លះ influx ជានាមបកប្រែថាការហូរចូលឬក៏ការលុកលុយស្មើនឹងពាក្យ inflow ហើយនឹងពាក្យស្មើនឹងពាក្យ arrival ណា influx push out នឹងបកប្រែថារុញច្រានចេញឬក៏បង្ខំឲ្យចេញរុញច្រានចេញឬក៏បង្ខំឲ្យចេញគេហៅ push out local បកប្រែថាអ្នកនៅតំបន់នោះឬក៏ម្ចាស់ស្រុកឬស្មើនឹងពាក្យ resident បើសិនជាដូចក្នុងករណីសាច់រឿងនេះគឺ local គឺប្រជាជនខ្មែរយើងគេហៅ local បើប្រជាជនចិនគេហៅថាចិនអញ្ចឹងទៅសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់Westerner គឺជានាមបកប្រែថាជនជាតិអឺរ៉ុបឬក៏ពួកជនជាតិលោកខាងលិចឬក៏ពួកជនជាតិប្រទេសលោកខាងលិចគេហៅ Westerner Industry បកប្រែថាវិស័យឬក៏ផ្នែកណា Industry ឧទាហរណ៍ថា Tourism Industry អញ្ចឹងវិស័យទេសចរ Tourism Industry វិស័យទេសចរ Speculate គឺជាកិច្ចសព្ទបកប្រែថាប៉ាន់ស្មានឬក៏គិតថា Speculateបានស្មានឬក៏គិតថា reason គឺជាគុណនាមបកប្រែថាថ្មីថ្មីណា reason ក៏អាចជាគុណកិរិយាដែរបកប្រែថាពេលថ្មីថ្មី hinder បកប្រែថារារាំងស្ទះឬក៏បង្អាក់ឬក៏រារាំងណា hinder រាំងស្ទះឬក៏បង្អាក់ឬក៏រារាំង domestic ជាគុណនាមបកប្រែថាក្នុងស្រុកក្នុងឬក៏ក្នុងប្រទេសស្មើនឹងពាក្យ national ឬក៏ local ឥឡូវឧទាហរណ៍ថា domestic product គេហៅថាផលិតផលក្នុងស្រុកឬក៏ national product ឬក៏ local product អញ្ចឹងបកប្រែថាផលិតផលក្នុងស្រុកដូចគ្នាអូខេ accommodation គឺជានាមបកប្រែថាកន្លែងស្នាក់នៅកន្លែងស្នាក់នៅអាចជាផ្ទះអាចជាសណ្ឋាគារអាចជាផ្ទះសំណាក់អីចឹងទៅគេហៅថា accommodation កន្លែងស្នាក់នៅឬក៏កន្លែងគេងអីចឹងទៅCoastal City នឹងគឺបកប្រែ Coastal City បកប្រែថាទីក្រុងជាប់មាត់សមុទ្រ Coastal City ទីក្រុងជាប់មាត់សមុទ្រអូខេអញ្ចឹងយើងមើលនៅក្នុងអត្ថបទនេះChinese influx pushing local western out of ព្រះសៀនុអញ្ចឹងនៅក្នុងនឹងវាបាត់pushing នឹងបាត់ខ្វះមួយគឺខ្វះ is ប៉ុន្តែនៅក្នុងចំណងជើងអត្ថបទកាសែតគេអត់ដែលទៅសេ to be ទេគឺគេលុបចោលហើយមួយទៀតកន្លែងអញ្ចឹង Chinese influx is pushing out អូខេហើយ pushing អ្នកណាគេ pushing local បើប្រែថាម្ចាស់ស្រុក and westerner គឺជនជាតិអឺរ៉ុបឬក៏ជនជាតិលោកខាងលិច out of presenuk ចេញពីក្រុងព្រះសីហនុអូខេឥឡូវយើងមើលអញ្ចឹង Chinese influx គឺជានាមហើយ is pushing out គឺជាកិរិយាសព្ទគេហៅ phrasal verb កិរិយាសព្ទកន្សោមកិរិយាសព្ទហើយ pushing ណាគេ local គឺប្រជាជនក្នុងស្រុកឬក៏ម្ចាស់ស្រុក westerner អានឹងគេតបិត local and westerner ប៉ុន្តែគេលុប and ចេញអញ្ចឹងអត់ទៅសេឲ្យខ្លីបើមិនអញ្ចឹងទេវែងពេកអូខេអញ្ចឹងយើងដឹងហើយប្រធានកេសັບហើយនឹងកម្មបត្តិអញ្ចឹង local ហើយនឹង westerner គឺជាកម្មបត្តិឥឡូវយើងបកប្រែ Chinese influx បកប្រែថាការហូរចូលរបស់ជនជាតិចិនឬក៏ការហូរចូលរបស់ចិន is pushing local and westerner out កំពុងតែរុញច្រានម្ចាស់ស្រុក
ឬក៏ប្រជាជនរស់នៅក្នុងតំបន់ហ្នឹងមិនថារស់នៅក្នុងប្រទេសកម្ពុជាហ្នឹងណា and westerner និងជនជាតិអឺរ៉ុប out of ព្រះសីហនុចេញពីតំបន់ក្រុងព្រះសីហនុអូខេអូខេឥឡូវយើងចប់អត្ថបទប្រធានបទហើយយើងចូលអត្ថបទហ្នឹងតែម្ដងអញ្ចឹងយើងមើលក្នុងប្រធានបទអត្ថបទធំហ្នឹងពាក្យសំហ្នឹងគឺជាប្រធានហើយពាក្យ have speculate ហ្នឹងជាកិច្ចសព្ទហើយចាប់ពីនេះទៅគឺជាកម្មបទអូខេយើងបកប្រែអញ្ចឹងយើងដឹងហើយថាសំកន្លែងនេះមានតែមានន័យថាសំ people បកប្រែថាមនុស្សខ្លះឬក៏អ្នកខ្លះអញ្ចឹងសំ people សំ within the kingdom's tourism industry មនុស្សខ្លះឬក៏អ្នកខ្លះនៅក្នុងវិស័យទេសចរនៃប្រទេសកម្ពុជាអញ្ចឹងមនុស្សខ្លះនៅក្នុងវិស័យដែលនៅក្នុងវិស័យទេសចរនៅក្នុងប្រទេសជាតិកម្ពុជា health speculate did that បានគិតថាឬក៏បានទស្សន៍ទាយថាឬក៏បានប៉ាន់ស្មានថា the recent influx of chinese visitor may it hinder domestic tourism អញ្ចឹង the recent influx បបែរថាការហូរចូល of chinese visitor នៃទេសចរឬក៏អ្នកមកកំសាន្តជនជាតិចិន may hinder អាចនឹងអូខេអាចនឹងបង្ hinder ឬក៏បង្កការរាំងស្ទះឬក៏រាំងស្ទះឬក៏អាចនឹងបង្កការរាំងស្ទះឬក៏រារាំងដល់ domestic tourism ទេសចរក្នុងស្រុក is ខណៈពេលដែល the price of accommodation តម្លៃ accommodation បើប្រែថាកន្លែងស្នាក់នៅណាតម្លៃនៃកន្លែងស្នាក់នៅ is in the local city in the coastal city នៅក្នុងទីក្រុងជាប់មាត់សមុទ្រមួយនេះនេះ of Senukpil នៃទីក្រុងព្រះសីហនុ continues to rise នៅបន្តឡើងថ្លៃ rise នឹងបកប្រែថាឡើងប៉ុន្តែបើយើងនិយាយពីតម្លៃនឹងគឺឡើងថ្លៃណា continue បន្តឡើងថ្លៃមានន័យថាបើសិនជានៅតែបន្តឡើងថ្លៃអញ្ចឹងវាអាចប៉ះពាល់ដល់ទេសចរក្នុងស្រុកវាអាចរារាំងមិនឲ្យទេសចរក្នុងស្រុកទៅលេងអញ្ចឹងណាព្រោះវាថ្លៃពេកអូខេឥឡូវយើងមើលចាប់អត្ថបទទី1ហើយចូលអត្ថបទទី2អញ្ចឹងយើងចាប់ប្រាំបកប្រែពាក្យអញ្ចឹង become បកប្រែថាទៅជាឬក៏ប្រែជាឬក៏ខ្លាយជាណា become ទៅជាប្រែជាឬក៏ខ្លាយជា hotbed គឺជានាមបកប្រែថាកន្លែងដែលមកមានញឹកកន្លែងដែលមានញឹកនេះមានន័យថាកន្លែងដែលមានសកម្មភាពច្រើនគេធ្វើនេះធ្វើនោះញេញញៃពីមុនមិនសូវមានមនុស្សច្រើនញេញញៃដូចឥឡូវទេឥឡូវមានមនុស្សច្រើនជាងមុនធ្វើនេះធ្វើនោះដាំនេះដាំនោះលក់នេះលក់នោះអីចឹងទៅគេហៅថា hotbed ឬក៏កន្លែងដែលមានសកម្មភាពច្រើនឬកន្លែងដែលមកមានញឹក investment គឺជានាមបកប្រែថាការវិនិយោគ lips ជានាមបកប្រែសន្ទុះឬក៏ការស្ទុះឬក៏ការផ្ទុះសន្ទុះនេះមានន័យថាវាដោយស្ទុះឡើងពីមនុស្ស10នាក់ទៅជាមនុស្សរាប់រយនាក់ឬក៏មនុស្សរាប់ពាន់នាក់គ្រឹកក្រែងអញ្ចឹងណាហើយសន្ទុះនឹងឬក៏ផ្ទុះឥឡូវរបស់ដីឡើងថ្លៃដីមុនដំបូង1ការ៉េតែ5ដុល្លារទេឥឡូវឡើង1ការ៉េ50ដុល្លារឬក៏1ការ៉េ100ដុល្លារអញ្ចឹងណាអានឹងគឺជាវាផ្ទុះតម្លៃគេហៅថា lips huge ជាគុណនាមបើប្រែថាយ៉ាងធំណាយ៉ាងធំជាគុណនាមហើយ gross គឺជានាមបើប្រែថាកំណើនឬក៏ការកើនឡើងmanufacturing industry industry បកប្រែថាវិស័យ manufacture បកប្រែថាការផលិតអញ្ចឹងបកប្រែថា manufacturing industry បកប្រែថាវិស័យផលិតកម្ម gambling industry gamble បកប្រែថាលេងល្បែងឬក៏ខាងល្បែងដល់ពេល gambling industry បកប្រែថាវិស័យល្បែងស៊ីសងgambling industry was a visai ល្បែងស៊ីសងអូខេឥឡូវយើងរៀនពាក្យចាប់ហើយយើងចូលមើលនៅក្នុងប្រយោគនឹងបកប្រែតែម្ដងអញ្ចឹងក្នុងអត្ថបទនេះគឺពាក្យព្រះសេនុក province គឺជាប្រធានហើយគេអាសាបរបស់វានៅកន្លែងនេះគឺ has seen ហើយកម្មបទរបស់វាគឺ huge leaps of growth អូខេឥឡូវយើងបានដកស្គាល់ប្រធានគេអាសាបហើយនឹងកម្មបទហើយយើងចាប់តាមបកប្រែតែម្ដងអញ្ចឹងព្រះសីហនុ province បកប្រែថាខេត្តព្រះសីហនុ
which has become a hotbed ដែលបានក្លាយជាកន្លែងដ៏មមាញឹកមួយអូខេអញ្ចឹងដែលបានក្លាយជាកន្លែងដ៏មមាញឹកមួយ for Chinese investment សម្រាប់ការវិនិយោគរបស់ជនជាតិចិនអូខេ in the country នៅក្នុងប្រទេសនេះណា in the country ស្មើនឹង in this country នៅក្នុងប្រទេសនេះ has seen ត្រូវបានគេមើលឃើញថាឬក៏ត្រូវបានគេមើលឃើញត្រូវបានគេឃើញថា huge lift មានការគេមើលឃើញថាមានការកើនឡើងឬក៏មានសន្ទុះយ៉ាងខ្លាំងនៃកំណើន in manufacturing tourism and gambling industry មានការកើនឡើងនៃការកើនឡើងនៅក្នុងវិស័យផលិតកម្មវិស័យទេសចរនិងវិស័យលបែងស៊ីសងអូខេតទៅទៀតអានេះគឺជាអត្ថបទថ្មីមួយទៀតអញ្ចឹង geography គឺជានាមបបប្រែថាទីតាំងភូមិសាស្ត្រ geography ទីតាំងភូមិសាស្ត្រហើយ proof ជាកិច្ចសព្ទបបប្រែថាជាឬក៏បង្ហាញថាឬក៏ប្រកបដោយឬក៏មាន strategic ជាគុណនាមបបប្រែថាជាលក្ខណៈយុទ្ធសាស្ត្រហើយ as well គឺជា phrasal ជា phrase ស្មើនឹងពាក្យ also ស្មើនឹងពាក្យ to បបប្រែថាផងដែរណា as well ស្មើ also និង to ស្មើដូចគ្នាណា infrastructure នឹងគឺជានាមបបប្រែថាហេដ្ឋារចនាសម្ព័ន្ធ infrastructure push ជានាមបបប្រែថាការជំរុញហើយ Asia ឬក៏ Asia នេះខ្លះគេអាន Asia បបប្រែថាតំបន់អាស៊ីណាឬក៏អាស៊ី Asia sim ជានាមជាកិច្ចសព្ទបបប្រែថាហាក់ដូចជា rise ជាកិច្ចសព្ទបបប្រែថាកើនឡើងឬក៏កើនឬក៏មានក៏កើនឡើងណា rise អាចកើនតម្លៃអាចកើនចំនួនគឺឧបមាពីមុនមនុស្សមានឥឡូវជនជាតិចិនកើនណាមកក្នុងស្រុកខ្មែរយើងអញ្ចឹង rise the number ពី10នាក់ទៅ100នាក់ហើយតម្លៃបើតម្លៃវិញឧបមាថាកើនពី2ដុល្លារទៅ5ដុល្លារអីគេហៅថា rise the price is rising afford ជានាមជាសំទុះជាកិច្ចសព្ទបើប្រែថាមានលទ្ធភាពទិញ afford បើប្រែថាមានលទ្ធភាពទិញឬក៏អាចទិញបានណាโอเคឥឡូវយើងចប់ការបកប្រែពាក្យហើយយើងចាប់ដើមមើលអត្ថបទតែម្ដងអញ្ចឹងទៅក្នុងអត្ថបទនេះពាក្យ its geography គឺជាប្រធានហើយ proof ជាកិច្ចសព្ទโอเคហើយខាង strategic នេះជាគុណនាមអញ្ចឹងយើងបកប្រែយើងបកប្រែថា then its geography proof strategic as well for Beijing's bell អញ្ចឹងទីតាំងភូមិសាស្ត្ររបស់វាមែនទីតាំងភូមិសាស្ត្ររបស់ប្រទេសកម្ពុជា proof strategic មានលក្ខណៈយុទ្ធសាស្ត្រ as well for Beijing bell and road infrastructure push in Asia អញ្ចឹងមានលក្ខណៈយុទ្ធសាស្ត្រផងដែរសម្រាប់ការជំរុញខ្សែក្រវ៉ាត់ការជំរុញខ្សែក្រវ៉ាត់និងការជំរុញហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ឬក៏ហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ in Asia នៅក្នុងតំបន់អាស៊ី However ទោះបីជាយ៉ាងណាក៏ដោយ prices at hotel and restaurant seem to be rising ទោះបីជាយ៉ាងណាក៏ដោយតម្លៃនៅអូតែលនិងរេស្តូរ៉ង់នានានៅភូមិឋាននានា seem to be rising ហាក់ដូចជាមានការកើនឡើង with some saying that Cambodian will soon not be able to afford it អញ្ចឹងមានអ្នកខ្លះអូខេដោយមានអ្នកខ្លះអ្នក with some មកថាដោយមានអ្នកខ្លះ some people saying that នេះនិយាយថា Cambodian will soon not be able to afford itជនជាតិខ្មែរឬក៏ជនជាតិកម្ពុជា will soon នឹងក្នុងពេលឆាប់ឆាប់ not be able to afford it អត់មានលទ្ធភាពក្នុងការទិញវាទេមានន័យថា
ទីនឹងចង់និយាយថាពេលទៅកំពង់សោមអញ្ចឹងទៅគេនៅកំពង់សោមអត់មានអត់ទៅទៀតទេដោយសារតែតម្លៃអូតែលឺថ្លៃពេកអញ្ចឹងលែងមានលទ្ធភាពហើយអាចមានអ្នកមាន4-5អ្នកទៅមានលទ្ធភាពប៉ុន្តែមនុស្សភាគច្រើនជាទូទៅគឺអត់មានលទ្ធភាពទេអញ្ចឹងទៅអូខេអញ្ចឹងតទៅទៀតជួលអត្ថបទថ្មី A hotel receptionist អូខេអញ្ចឹងរៀនពាក្យ receptionist គឺជានាមបើប្រែថាអ្នកទទួលភ្ញៀវឬក៏អ្នកទទួលឬក៏បុគ្គលិកទទួលភ្ញៀវណា receptionist គឺអ្នកទទួលភ្ញៀវឬក៏បុគ្គលិកទទួលភ្ញៀវ slightly slightly គឺជាគុណនាមបើប្រែថាយ៉ាងតិចតួចឬក៏តិចតួចគុណកិរិយាសំដៅ local visitor បើប្រែថាទេសចរក្នុងស្រុកឬក៏អ្នកដើរកំសាន្តក្នុងស្រុកគេភ្ញៀវទេសចរក្នុងស្រុកអញ្ចឹងណាដូចខ្មែរយើងពេលទៅលេងកំពង់សោមទៅលេងអង្គរវត្តអីហ្នឹងគេហៅថាភ្ញៀវទេសចរក្នុងស្រុក fall ជាកិរិយាបើប្រែថាធ្លាក់ចុះឬក៏ធ្លាក់ឬក៏មានអោនភាពណាភាសាផ្លូវការគេប្រើពាក្យមានអោនភាពបើយើងប្រើធម្មតាគេប្រែថាធ្លាក់ចុះឬក៏ធ្លាក់អាចជាតម្លៃអាចជារបស់អីធ្លាក់ចុះអញ្ចឹងទៅ trend បបែរទំនោរទំនោរមានថាវាទន់តោទៅយ៉ាងម៉េចយ៉ាងម៉េចអូខេអញ្ចឹងគេហៅថាទំនោរអមតាមក្នុងសាច់រឿងនេះទំនោរនៃការធ្លាក់ចុះតើទំនោរហ្នឹងវាដោយសារអីយ៉ាងម៉េចអញ្ចឹងទៅ factor ហ្នឹងជានាមបបែរថាកត្តាអូខេឥឡូវយើងបកប្រែពាក្យអស់ហើយអញ្ចឹងយើងចាប់ដើមមើលអត្ថបទហ្នឹងតែម្ដងអញ្ចឹងក្នុងប្រយោគនេះhotel reception នេះគឺជាប្រធានហើយ set ហ្នឹងគឺជាកិរិយាសព្ទហើយអ្វីដែលគាត់ set ទាំងប្រមាណហ្នឹងគឺជាកម្មបត្តិអូខេអញ្ចឹងយើងចាប់ដើមបកប្រែ a hotel receptionist បកប្រែថា a hotel receptionist at Sihanouk Wheels Golden Sand Hotel បកប្រែថាអ្នកទទួលភ្ញៀវ hotel បុគ្គលិកទទួលភ្ញៀវ hotel មួយរូប at Sihanoukwill golden sand hotel នៅសន្តាគារខ្សាច់មាសនៃក្រុងបរសៃអនុសេតបាននិយាយថានិយាយថាម៉េច room price តម្លៃបន្ទប់នានា have risen slightly បានកើនឡើងបន្តិចបន្តួច in the last year នៅក្នុងឆ្នាំមុនឬក៏កាលពីឆ្នាំមុនwhile the number of local visitor ខណៈពេលដែល while the number ចំនួន of local visitor នៃទេសចរក្នុងស្រុក has fallen បានធ្លាក់ចុះ by more than 50% by more than 50% បើប្រែថាចំនួនហាក់ជាង 50% ណា more than គឺបើប្រែច្រើនជាង 50% គឺ 50% អញ្ចឹង by more than 50% ដោយចំនួនច្រើនជាង 50% but ប៉ុន្តែ he couldn't say if the trend was due to the price or other factor ប៉ុន្តែ he couldn't say មានថាគាត់មិនអាចនិយាយបានថា he couldn't say គាត់មិនអាចនិយាយបានថា if the trend ថាតើទំនោរនឹង was due to the price or other factors តើគាត់មិនអាចនិយាយបានថាតើទំនោរនឹងទំនោរអីគេគឺទំនោរនៃការធ្លាក់ចុះឬក៏ថាការថយចុះចំនួនទេសចរក្នុងស្រុកហ្នឹងណា was due to price វាដោយសារតម្លៃ or other factor ឬក៏កត្តាផ្សេងទៀតទេមិនថាគាត់អត់ដឹងថាអាការធ្លាក់ចុះដោយសារតម្លៃឬក៏ដោយសារតែកត្តាផ្សេងទៀតទេដែលធ្វើឲ្យមនុស្សអត់សូវទៅលេងអញ្ចឹងណាអូខេឥឡូវយើងជួបអត្ថបទថ្មីមួយទៀតអញ្ចឹងពាក្យ disorder គឺជានាមបកប្រែថាភាពរញ៉េរញ៉ៃឬក៏ភាពគ្មានសណ្ដាប់ធ្នាប់ cause by បកប្រែថាបណ្ដាលមកពីឬក៏បង្កដោយ cause byអញ្ចឹង do not mind the price មានន័យថាមិនខ្វល់អំពីតម្លៃមានថាតម្លៃប្រហែលក៏គាត់មិនអីដែរអញ្ចឹងមិនខ្វល់ឬក៏មិនមែនបញ្ហាទេអំពីរឿងតម្លៃនោះ do not mind the price full of smoke បើប្រែថាពោពេញទៅដោយផ្សែងឬក៏ផ្សែងបារីអញ្ចឹងណាអូខេឥឡូវយើងចាំហើយយើងចូលអត្ថបទតាំងតែម្ដងអញ្ចឹងក្នុងអត្ថបទបកប្រែហ្នឹងគឺ he នឹងគឺជាប្រធានហើយ set នឹងជាកិរិយាសព្ទហើយកាទាំងអស់នឹងខាងលើនឹងគឺជាកម្មបត្តិគេហៅថា complex sentence អញ្ចឹងក្នុង complex sentence វាមានប្រធានកិច្ចសព្ទកម្មបត្តិដូចគ្នាអូខេឥឡូវយើងបកប្រែតែម្ដងអញ្ចឹង he said គាត់បាននិយាយថា he នឹង receive មកពីអត្ថបទខាងលើមិញណា
receptionist នៅ hotel ខ្សាច់មាសហ្មងហ្នឹងណា Okay, I think the number of local tourists visiting Sihanoukville has fallen. Okay. អញ្ចឹង I think ខ្ញុំគិតថា the number of local tourists visiting Sihanoukville ចំនួនទេសចរក្នុងស្រុកអូខេចំនួនអ្នកទេសចរក្នុងស្រុកដែលបានមកលេងក្រុងព្រះសីហនុ has fallen បានធ្លាក់ចុះ because they do not like because ដោយសារតែ they do not like ពួកគេមិនចូលចិត្ត the disorder ភាពរញ៉េរញ៉ៃឬក៏ភាពគ្មានសណ្ដាប់ធ្នាប់ caused by the Chinese ដែលបង្កឡើងដោយជនជាតិចិន they don't mind the price they don't mind the price គេមិនសូវជាខ្វាយខ្វល់រឿងតម្លៃប៉ុន្មានទេគេ they don't mind the price បើប្រែថាពួកគេមិនខ្វាយខ្វល់ពីតម្លៃប៉ុន្មានទេមែនជនជាតិខ្មែរឬក៏ទេសចរក្នុងស្រុកហ្នឹងមិនសូវជាខ្វាយខ្វល់រឿងតម្លៃប៉ុន្មានទេ but they walk out ប៉ុន្តែគេដើរពួកគាត់ដើរចេញពួកគេដើរចេញ and say ហើយនិយាយថានិយាយថាម៉េច and say that ហើយនិយាយថា the room are full of smoke cigarette អញ្ចឹងបន្ទប់បន្ទប់គឺពពេញទៅដោយក្លិនបារីពពេញទៅដោយបារីហើយនឹងក្លិនបារីដែលពពេញដោយក្លិនអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនា